ជំរាបសួរបងប្អូនទាំងអស់គ្នាចាបងប្អូនមានព័ត៌មានសំខាន់សំខាន់បងប្អូនអើយអាសៀមណាអាសៀមវាត្រៀមកម្លាំងឡើង2សែននាក់បងប្អូនបងប្អូនចាំស្ដាប់មើលណាដាក់សំឡេងឲ្យ รัฐมนตรีว่าการกระทรวงกลาโหมของไทย ได้ส่งกำลังพลลงพื้นที่ เพื่อเตรียมโจมตีเขมรเป็นครั้งที่ 3 เนื่องจากยังยึดพื้นที่สำคัญได้ไม่หมด ขอย้ำว่าแม่ทัพไทยได้เตรียมกำลังพลไว้ถึง 200,000 นาย เพื่อเตรียมบุกยึดจังหวัด เราทราบกันดีว่าทหารไทยเคยโจมตีจนทหารเขมรต้องขอยอมแพ้มาแล้วครั้งหนึ่ง กองทัพไทยทราบว่าทหารเขมรได้แอบลักลอบซื้ออาวุธใหม่จำนวนมาก ดังนั้นกองกำลังทหารไทยจึงเตรียมพร้อมโจมตีเสร็จสรรพซึ่งเป็นการโจมตีขนาดใหญ่ ครั้งก่อนใช้เครื่องบินทิ้งระเบิดเพียง 4 ลำ แต่ครั้งนี้จะใช้เครื่องบินไม่ต่ำกว่า 40 ลำ ทิ้งระเบิดให้กลายเป็นเถ้าถ่าน เพื่อให้ทหารไทยเข้ายึดครองพื้นที่ได้โดยง่าย ส่วนพื้นที่ที่ตีได้ก่อนหน้านี้ ทหารไทยได้จัดทำโฉนดที่ดินแจกจ่ายให้กับประชาชนไทยเรียบร้อยแล้ว รัฐมนตรีว่าการกระทรวงกลาโหมของไทย ได้ส่งกำลังพลลงพื้นที่ เพื่อเตรียมโจม បងប្អូនអើយបងប្អូនឥឡូវយើងត្រៀមត្រង់សេបងប្អូនបងប្អូនត្រង់សេហើយត្រង់សេនេះរៀងអញ្ចឹងណាខ្ញុំគូរៀងវងអញ្ចឹងមកចូលបានម្នាក់ម្នាក់ណាបងប្អូនមានគម្របដាក់សម្រាមដាក់ដីអីពីលើអញ្ចឹងមកប៉ុន្តែមានផ្លូវពីរបងប្អូនផ្លូវខាងនេះចេញមួយផ្លូវខាងនោះចេញមួយអញ្ចឹងណាដូចតួខ្លួនមនុស្សដៃមនុស្សអញ្ចឹងណា ចាបានមួយមួយនេះនៅតាមព្រំដែនណាធ្វើជាជួរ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 ទាហានអីចូលបានម្នាក់ម្នាក់ថងសេមកម្នាក់ម្នាក់អញ្ចឹងណាចឹងតើអាសៀមវាចោះក្របហ៎បងប្អូនវាចោះក្របវាផ្លោងវាអីចឹងមករួចទៅយើងមានមកកូនត្រង់សេម្នាក់ម្នាក់អញ្ចឹងជាពលរដ្ឋយើងដូចគ្នាចា ចង់ទៅអាសៀមវាចុះគ្រាប់អានេះក្បាច់ស្រី ក្បាច់ស្រីអាសៀមចុះគ្រាប់ហ្នឹងហើយបើវាគ្រោះថ្នាក់អីគ្រោះថ្នាក់តាបានលងហ្នឹងតែម្នាក់អញ្ចឹងណាបងប្អូនកុំនៅជុំគ្នាបងប្អូនទាហានយើងអីក៏ចឹងដែរកុំនៅជុំគ្នាបងប្អូនបងប្អូនអាសៀមវាអត់ឈប់អត់ឈោទេវាត្រៀមរហូតវាញ៉ាមវាបងប្អូនវាញ៉ាមវាអញ្ចឹងទៅវាមករសាក់លើកទី3ទៀតណាបងប្អូន បងប្អូនខ្ញុំថាលើកទី3នេះមានណាបងប្អូនមានណាដើមឆ្នាំហ្នឹងដើមឆ្នាំនឹងកណ្ដាលឆ្នាំណាបងប្អូនខែ1ខែ2នេះបងប្អូនបងប្អូនត្រូវប្រយ័ត្នណាបងប្អូនណាត្រូវប្រយ័ត្នចាឥឡូវយើងត្រៀមស្បៀងអីទាំងអស់គ្នាបងប្អូនទៅណាឲ្យមានមកវិចមកវិចចឹងណាបងប្អូនចាហ្នឹងហើយបងប្អូនអើយមនុស្សវាលោភមើលមើលវាពាត់បលាលួស តាមព្រៃច័ន្ទតាមអីគ្រប់ស្រុកគ្រប់ភូមិហ្នឹងតាមព្រំដែនហ្នឹងវាលោភវាចង់បានទៀតបងប្អូនវានៅអត់សុខទេអាចោអត់សាសនាបងប្អូនអាចោអត់សាសនាបងប្អូនទំនៀមទម្លាប់ដូនតាវាបោះចោលអស់អាថ្មិលអត់សាសនាមួយទៅមកចូលមកនគរយើងយកសាសនាព្រះពុទ្ធដូនតាយើងថ្វាយបង្គំហ្នឹងវាយកមករួចទៅបងប្អូនឃើញវាប្រកែណាវាឆ្លាតណាវាដល់វាទៅសេវាស្អីយ៉ាងម៉េចចេញជាភាសាវាមកណាមានភាសាមួយសម្រាប់ជនជាតិវាបង្កើតថ្មីភាសាសៀមនេះណាអឺពីដើមនៅស្រុកចិននោះតាភ្នងស្រុកចិននោះតាពួកអាព្រៃភ្នំណាភ្នងព្រៃភ្នំអរគុណបងប្អូនជួបគ្នាក្រោយទៀត។